Tức chùm nôn xâm lập mà nụ đập bồ nẹ, nâng mùi rối nẹp xanh tiết gồm bùng bạch khuôn nơi ai bà tế ấn đìa. Mà nụ chùm nôn đập bồ nẹ bàn xa lập, nâng chiêu mùi rối nẹp xanh tiết gồm bùng bạch khuôn kè rồi bề miền phliên khlẹ khlắng, đã bần đáp ỏi bằng tật cọ lô nạ hồ hìa tức chùm nôn châu tự can rốt hẹp mà lai dán, nây xích cấm bà tế ấn đìa, bồm tiền bồn phanh phlấu, spiến nâng tiếp bà chìa bà rốt từ tài tiền sông. គ្រូធម្មជាតិនេះកើតឡើងកាលពីថ្ងៃពុធវេលាម៉ោង5:20ទៅ4ព្រឹកដែលមិនត្រឹមតែធ្វើឲ្យមនុស្សស្លាប់និងបាត់ខ្លួនជាច្រើនអ្នកនោះទេថែមទាំងប៉ះពាល់ទៅដល់ការរស់នៅរបស់មនុស្សជាង 20 ដែលបណ្ដាលឲ្យគ្រោះធម្មជាតិនេះកើតឡើងគឺមកពីមានព្យុះភ្លៀងយ៉ាងខ្លាំងនៅតំបន់នោះហើយបង្កឲ្យបឹងតកកមានការលិចហៀហូរទឹកយ៉ាងច្រើនសន្ធឹកឆ្ពោះទៅកាន់ផ្ទះប្រជាពលរដ្ឋនៅតំបន់នោះទឹកហូរហៀរពីបឹងលោណៈចុះតាមដងទន្លេធីស្តាក្នុងជ្រលងភ្នំឡាឈិនរបស់សិកកឹមជាមួយល្បឿនយ៉ាងលឿននឹងបង្កឲ្យកម្រិតទឹកឡើងខ្ពស់ជាងធម្មតារហូតទៅដល់4ទៅ5ម៉ែត្រគួរបញ្ជាក់ថាបាតុភូតនេះកើត
ភ្នំ